អញ្ញាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេចអាហ្វីសិនយូទៀតហើយទំនើបនៅអត្តបទមកខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ប្រប្រៃណាស់ដោយក្តីគោរពស្រឡាញ់ក្មេងស្រីម្នាក់បានគូររូបលោកស្រីត្រីដាណាដឹងស្វាមីអមជាមួយសារយ៉ាងខ្លីរបស់ក្មួយស្រីថាប្រិយមិត្តនេះគឺតាក់ទងនឹងក្មួយស្រីបាទឃើញថាបាទគូររូបបាទលោកស្រីត្រីដាណា
ជាអត្តបទទី2មានចំណងជើងថាចាំមើលថាតើលោកព្រះសវត្តនិងកញ្ញាតនច័ន្ទសីមាផ្ទុះដោយទៅនឹងបទខេមនិងច័ន្ទសីមាដែរឬទេដែលព្រះសវត្តបានចេញអាល់ប៊ុមដំបូងនេះដោយដែលប្រិមិត្តបានដឹងហើយថាបច្ចុប្បន្ននេះកំពុងតែចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើកម្ពុជាតារាចម្រៀងបាទលោកព្រះសវត្តបានច្រៀងចម្រៀងបាទឆ្លោចឆ្លងជាមួយនឹងកញ្ញាតនច័ន្ទសីមានោះហើយគេចាំមើលថាតើបាទផ្ទុះដោយខេមដែរឬទេអត្តបទទី3ដែលមានចំណង
ដែលបានធ្វើឲ្យលោកស្រីទីដាណាមានអារម្មណ៍លក្ខណៈធ្លាប់ដើរទួរួមគ្នាឬមរណៈមេត្តាដល់ឆ្នាំមុនបច្ចុប្បន្ននេះស្អាតខ្លាំងមើលហើយបាក់ស្រាប់តែម្ដងបាទដោយតែប្រិមិត្តបានឃើញនៅក្នុងរូបថតនេះហើយគឺបាទតួសម្ដែងបាឡំលក្ខណៈហើយចាន់សីហាការនៅតូចៗឥឡូវនេះពេញរូបពេញរាងឃើញថាបាទពិតជាស្រស់ស្អាតមែនតើបាទអញ្ចឹងប្រិមិត្តយើងតាមដានជាមួយខ្ញុំបាទនៅអត្ថបទទាំងនេះដោយតទៅ ប្រពៃណីដល់ក្តីគោរពស្រឡាញ់ក្មេងស្រីម្នាក់បានគូររូបលោកស្រីធីដាណានិងស្វាមីអមជាមួយនឹងសារយ៉ាងខ្លីរបស់ក្មួយស្រីថាមនុស្សចិត្តធម៌ទៅដល់ទីកន្លែងណាក៏មានគេស្រឡាញ់រាប់អាននិងកោតសរសើរជានិច្ចទោះយ៉ាងការពីពេលថ្មីៗនេះក្មួយស្រីម្នាក់បានយករូបថតរបស់លោកស្រីធីដាណានិងស្វាមីមកគូរធ្វើឲ្យមហាជនផ្ទុះការចាប់អារម្មណ៍ក៏ដូចជាការកោតសរសើរនិងបានធ្វើការចែករំលែកយ៉ាងច្រើនកកកអំពីស្នាដៃរបស់ក្មួយស្រីរូបន
យើងត្រូវចាំមើលថាតើបទចម្រៀងរបស់អ្នកទាំងពីរនៅអាល់ប៊ុមថ្មីនេះមានអ្វីពិសេសទៅ
បាទប្រិមត្តនេះគឺជាការលើកឡើងរបស់បាទទស្សនិកជនថាតើកញ្ញាតនច័ន្ទសីមាក្រោយពីចាប់ដៃគូជាមួយព្រះសុវត្ថិនោះថាតើមានការផ្ទុះគ្រប់គ្រងរបស់បាទចម្រៀងដោយចាប់ជាមួយនឹងលោកខេមដារីទេអរគុណណាស់ប្រិមត្តសម្រាប់ការតាមដាននៅអត្តបទនេះហើយយើងតាមដាននៅអត្តបទមួយទៀត សំផស្សលីចាន់សីហានិងឡោមលក្ខណាធ្លាប់ដើរតួរួមគ្នាមរណៈមេត្តាដល់ឆ្នាំមុនបច្ចុប្បន្នស្អាតខ្លាំងមើលហើយបាក់ស្រាប់តែម្ដងរេកនេះព្រំពេញប្រិមត្តប្រហែលជាមិនទាន់ភ្លេចនេះឡើយពីខ្សែភាពយន្តដែលល្បីកក្រើកកាលពីជាង10ឆ្នាំមុនមរណៈមេត្តាដែលមានតួឯកស្រីមហាកំសត់គឺអ្នកនាងលីចាន់សីហានិងអ្នកនាងឡោមលក្ខណាជាតួឆ្នះដែលកាលនោះ มันทาจักเหม็งเป็นตุสนาฉบับจีมันอาจตบอารมณ์สับสวนอุดามก็โหดตักในตรานังไพ่บกปูพรุ่งตายสาชีวิตดอมหากำสัตในสักเรื่องโดยไล่กระเล็กหมกเมื่อชีวิตรู้ในปัจจุบันเว้นตัวใส่ปีดวงปกปิงแต่ดาวสมัติเพียบข้างเลือกบานกลมปงตายตัวบ้านเพียบจบเจียงคลั่งน้องวิสัยศิลปะนังหมกจำนวนขณะได้สมรสเตี๋ยวเศร้าตัวไอลีจันใส่ห้านังลำและคณะ ปลายโปรคลังสเตอร์แต่นักสมานมันดอลได้เพื่อเอามหาจนประตูกาเก่าเธอสาวผ่องได้อย่างนั้นไว้ปัจจุบันเนี่ยเรียนลีจันใส่ห้าก็เติร์บานจอบก็เติร์บานจอบสเปชมูจีเนี่ยไม่ไม่โกนมวยหรือไอ้ลำลักษณะเติร์บแต่จอบเปียชิมวยหนึ่งกูสไนท์ไม่เก่าสวามใบจตัวมรณะเพียบจึงมุชนามเฮยบาปเป็นบัดนี่คือแต่ตัวนั่งอัตยัตดาราสมได้บามรณะเมตตาได้ยังเมื่อเติร์บบาปปัจจีบาสระสะอาดเหมือนแตนบาการในเขมรนึกคือทักมาสระไอมันเต Thank you.